ដល់ពូលាពូដូចគ្នាត្រូវការអេមីញូននៅក្នុងធីម52 See you soon តារះដល់ដែរប៉ុន្តែជាហ្គេមទី5 The Royal Channel Band ត្រាគេដែលសារតែគាត់ដឹងថាគាត់នឹងអាចបានឡែនឬក៏ counter បានចឹងយកជាមើចម្លើយទាំងអស់គ្នាពី See you soon ប៉ុន្តែនៅក្នុងហ្គេមមួយនេះពេលដែលគាត់ភីជាមួយនឹង VIP មកយើងអាចមើលឃើញថាអត់មានរ៉ូណាចូលដល់ពេលឥឡូវគ្រាន់តែម៉ាំង surprise ជាមួយនឹងឡាពូមួយចឹងសម្រាប់ IT ប្របាក់នៅក្នុងការបើជាមួយនឹង Ultimate ខ្លាំងមែនទែនអូអូ Flicker 4នាក់ពីសមាជិករបស់ Real Legend គណៈពេលដែលយើងលេងទៅមើលជាមួយនឹង Soul Cook គាត់ប្រាប់ប្រាស់ Justify នៅក្នុងហ្គេមមួយនេះដើម្បីធ្វើការងារស្រួលនិងការកិច្ចផុតពីការតោងស្បៃពីសំណាក់ Cadenza ក៏ដូចជាជាមួយនឹងការនាំមកនៅជាមួយនឹងធីឡារបស់ Shadow ដើម្បីការ invite លុកទៅកាន់គាត់ដូចគ្នាដែរយានាមិកស្វាគមន៍ជាមួយការប្រកួត Grand Final Game ទី5 Review See You Soon ត្រប៉ាជាមួយនឹង Real Legend ជាថ្មីម្ដងទៀតជាមួយនឹង See You Soon នៅតែនាំមកនៅជាមួយនឹង Draft Super Carry ជាមួយនឹង Demake John Lady Make John Lady Make ភ្លាមភ្លាមជាមួយនឹង VR Sonar កំបានរកជួយជាមួយនឹង VR Real Legend យ៉ាបាទគណៈភីក៏លើមើលជាមួយនឹងការចាប់ដើមចាំងកលើទាំងពីរពួកគាត់នៅសាជាមួយនឹងមួយដែលនាំជាមួយនឹងគ្នាគាត់បានតែកម្មមកជួយ farm នៅក្នុងចាំងកលើដើម្បីឲ្យងាយស្រួលក្នុងការយកជាមួយនឹងរបាយមួយក្នុង early game នេះខ្លួនតែម្ដងមកសម្រាប់ game មួយនេះ game នេះខ្ញុំគិតមើលទៅសម្រាប់ MPDK គាត់នៅតែមានឱកាសក្នុងការ retry ជាមួយនឹង IPT បានងាយស្រួលដោយសារគាត់មានជាមួយនឹងបាន knock up ពីត្រីខ្លារបស់គាត់ចឹងរយៈពេលមួយ knock up នេះវាអាច delay ឲ្យគាត់បានជាមួយនឹង 0.0.5 វិនាទីវាអាចងាយស្រួលក្នុងការឲ្យគាត់ចុចតែមួយ spy retry យកបានជាមួយនឹង IPT បាទចឹងចាំងកឡើទៅចាំងកឡើបែនដូចដែលមនុស្សបានយាយស្រួល control ចាំងកឡើដូចគ្នាបាទចឹងយើងកុំភ្លេចដែរជាមួយនឹង sting ជាមួយនឹងផលិតជាផ្ដល់ជាមួយនឹងក្លិនឈ្ងុយរសជាតិឆ្ងាញ់ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក sting ឥឡូវ sting មាន3រសជាតិពណ៌រសជាតិ strawberry ពណ៌រសជាតិបែបយើងសិននិងពណ៌ខៀវរសជាតិ blueberry ចង់លេង Mobile Legends steal ញ៉ាំ sting kill why all បាទញ៉ាំ sting kill steal យកបាទហើយបាទគាត់ខកមកភ្លាមដាក់តែមួយនឹង sting kill steal ភ្លាមចង់និយាយជាមួយ flow នឹងការលេងក្នុង game នេះ Dero Legend បើលេងត្រាស់ទៅណែម្ដងទៀតជាមួយនឹង corner នៅជាមួយនឹង make why we even យ៉ាងដូចនេះគ្នាជាមួយនឹង expert land tresla ដើម្បីអាណ້ອຍហើយវាយដូចចឹងនឹងមានរូបភាពតើត្រាស់ដល់ដែររបស់ Sisu នឹងអាចឈ្នះបានដែររទេយើងជម្រើទាំងអស់គ្នាដូចគ្នាDero ក៏ប្រោតសំខាន់ខ្លាំងមែនទែនមកទៅលើ team fight នៅក្នុងការចង់ lock ជាមួយនឹង soul ដូចគ្នាមិនដែរខ្ញុំគាត់ថា cadence សាងគេនេះគឺគាត់នឹងធ្វើការ build ជាមួយនឹង magic របស់គាត់ឲ្យពេញដើម្បីតែធ្វើមិនដូចទៅកាន់ soul ចាកិច្ចគៀវាយដៃដូច basic តើតែមានការបឋមតាមសបាយដែររទេ PPK មិនខ្ចីតောင်းដូចគ្នាផងដែរបាទអ្វីដែលខ្ញុំគិតមើលអ្នកដែលគាត់បង្កើតជាមួយនឹង domain នៅក្នុង team fight game នេះគណៈពេលដែលសមាជិករបស់ Dero បើសិនជុំគ្នាជាមួយនឹង domain ដែលចាញ់មក MP King ក៏ច្រើនដូចគ្នាដែរជាផ្សាស្គីលមួយរបស់គាត់ពេលដែលគាត់បាញ់ផ្ទុះឡងដូចគ្នាអញ្ចឹងវាពិបាកសម្រាប់សមាជិករបស់ Dero Legend ដូចគ្នាទៅបីមានវត្តមាន IK ក្នុងការបើកជាមួយគ្នាអោបវិញទៅមុខដើម្បីការកដោបជាមួយនឹង season ដើម្បីឲ្យវាយក្នុងក្រៅយ៉ាងណាក៏ដោយតែ mid lane មានការ poke យកទៅលើ box C the King អស់ពាក់កដាលដូចគ្នាតែក៏មិនអាចវាយ box C the King ដាច់ដូចគ្នាផងបាទ complete ធ្វើការ scan ជាមួយនឹង QR code Redium code នេះដើម្បីទទួលបានការក្នុងការឈ្នះជាមួយនឹង Skinny Peak VR អូដេញវាយដល់ប៉ុនទៅក្នុងជាមួយនឹង Golden ដេញវាយដល់ប៉ុនអស់ឈាមទៅពាក់កដាលមានការថយមកវិញបើកដៅវិញទៅមុខជាមួយការបន្ត slow 1 2 3ដាក់នៅជាមួយនឹងរ៉ូពី Shadow តែមានការ time out មកវិញនឹងជាមួយនឹង Shadow 3ដោយបងជាមួយនឹង Shadow ទៅមុខ game ពីគេជាមួយនឹង3 Lin your free តែមានការ load ចេញមកវិញដូចគ្នាផងដែរឯគេមិនតចប់តែ game ប្រហែលដកថយទៅវិញដូចគ្នាបាទជាមួយការដោ Shadow មកគ្នាដើម្បីទៅការទទួលបានជាមួយនឹង Total game នេះអាចធ្វើការចំណេញសម្រាប់គាត់ដូចគ្នាដែរមកជាមួយនឹងវត្តមានរបស់ Real Legend ប៉ុន្តែជាមួយនឹងមិញរៀងស្ទើររមែងបន្តិចសម្រាប់ការបើកការអានទៅលើអស់ឈៀមពាក់កណ្ដាលទៅលើ Soul ប៉ុន្តែអស់ឈៀមពាក់កណ្ដាលមកវិញដូចគ្នាជាមួយនឹងការឆាយ Ultimate ទល់នឹង Skill ទី1ពី Vicky ទៅកាន់ Soulបាទគណៈពេលដែលយើងទៅមើលជាមួយនឹង Golden ពួកគាត់អត់សូវមានបញ្ហាទេមួយ stack 10 stack គឺអាចទៅកាន់ងាយស្រួលក្នុងការតន់ចេញដើម្បីទៅកាន់ Vicky ហើយ Vicky ក៏មាន stack ក្នុងការកលាស់ដើម្បីទៅការវាយយកជាមួយនឹង Soul វិញយូរគីមិនដែរបាទប៉ុន្តែជាក់ស្ដែងជាមួយនឹង game នេះបើសិនជា Dollar Game
ដើម្បីដែលចេញមកពី Bruno ក៏ពិបាកក្នុងការបញ្ចូលក្នុង team fight គ្នាសាធមានកាដេនសាននឹងធ្វើការនាំជាមួយនឹងវត្តមានរបស់ Shadow ដើម្បីការតឡុកជាមួយនឹង Soul ប៉ុន្តែ Vicky ក៏ពិបាកអង្ការចូលដូចគ្នាដែរព្រោះឯងមានជាមួយនឹង boxing ជាមួយនឹង crowd control combo គ្នាជាមួយនឹង Vixena ជាពិសេសត្រូវឆ្លាមដែលចេញមកពី MPD King ខណៈពេលដែល Sorry Village ខ្ញុំគិតថាគាត់នឹងងាយស្រួលក្នុងការដេញ block ជាមួយនឹង Vicky ទោះបី Vicky គាត់មានជាមួយនឹង Flicker យ៉ាងណាក៏ដោយបាទចឹងយកដល់គ្នា half cloth ក៏ចូលទៅកាន់ Soul ផងដែរបងអាចជិះបាទអញ្ចឹងអាចថាយើងមើលទៅសម្រាប់ Golem គឺខុសគ្នាតែបន្តិចទេតែសំខាន់សម្រាប់ Soul Half Claw មុនគាត់អត់ទាន់មានជាមួយសម័យជើងទេហើយយើងក៏អត់ទាន់សម្រាប់ Vicky Vicky បាទអឺប្រហែលជាចង់ទិញ Corrosion Sight មុនហ្នឹងបាទ Corrosion Sight មុនហ្នឹងបាទចាំជាមួយការឆ្នៃឲ្យធីមរបស់គាត់នេះគ្នាដោយសារគាត់គាត់បាន perform ជាមួយនឹង Carry វិញដែលបានបាត់ដៃទៅលើ Soul Soul ម្ដងនេះអត់បានលេងអាម៉ Meta ទេក៏បានលេង Carry គ្នាបាញ់ស្គៀតលេអាទី Shadow មានជាមួយនឹង Flick ទីខ្ញុំណាជាមួយនឹងការបាយវិញ Time Ultimate គូវីគូវីគូវ៉ាន់ Time ជាមួយនឹង Skill ទីមួយមួយទៀតមិនអាចប្រាច់ Shadow បានទេតែការលើកមានការដាំដល់ទី2ដល់ទី3តាំងនេះគ្នាជាមួយនឹងការ Knock up ដាក់ចេញ Lin ចាំនៅខាងក្រោយ2 1 Tactical Point ដែរម្ដងគ្មាន Tactical Point លេងនៅទេតែខាងលើមួយទៅនឹង2ដល់ Shadow ចូលវាយមួយទៅនឹង2ដែរម្ដងយ៉ាងម៉េចចេះជាមួយនឹងខាងក្រោយគ្មានបងនេះគ្នាជាមួយកម្មបាក់ដងមេតមុនវាយមិនដៃពីឡាញ់ជាសគ្មានឃីលនោះទេបាទគណៈពេលនេះយើងក្លែងមើលជាមួយនឹងក្រាអុកវេតមុនរបស់ IQ គឺគាត់បើកមិញដើម្បីទៅការដេញសមាជិករបស់ Season ហើយក៏ជាឱកាសសម្រាប់ Vicky ក្នុងការគោះជាមួយនឹង Cedric បាន100ហ្គោលជាងដូចគ្នាបាទសម្រាប់មិញគឺចំណេញសម្រាប់ Vicky ប៉ុន្តែជាមួយនឹងការមកដល់ពីរាចុងក្រោយមិញពីនឹងអាចទៅការយកបានឃីលទៅលើ D-Roll ចឹងសពទៅ Objective ធ្វើការ Respond មកតែម្ដងបាទ Mechanic ត្រានេះគមេះគេថាឈប់ហើយយើងជាមើលជាមួយនឹងការចូលទៅក្នុងរៀងឡងខ្លួនទៅកាន់ Shadow តែ Shadow ចាយជាមួយនឹង Flick កិច្ចជាមួយនឹង Skill បាទបងដោយដែរតែ objective នៅតែ free ទៅកាន់ Tiro Legend 2 Tiro Lin បាទរូបភាពធ្វើដដែលបាទពីរដងជាមួយនឹង objective ធូតធទី1និងធូតធទី2 Shadow គឺគាត់តែងធ្វើការតែរំខានសមាជិករបស់ CU Soon ដដែលដើម្បីគ្នាគាត់អាចទៅការយកបានជាមួយនឹង objective ប៉ុន្តែស្របពេលដែលបានពីរធូតធមែន CU Soon នៅតែបន្តធ្វើការនាំមុខជាមួយនឹង goal បន្ថែមទៀតនេះគឺមិនដែរកម្មផានរបស់គាត់ក៏មានការដាក់សម្ពាធទៅកាន់ Tiro Legend ដូចគ្នាដែរប៉ុន្តែ team fight មិនទាន់ធ្វើការ start ជាមួយនឹងការបើកឆាកវាយគ្នាប្រាំងស្មារតីទេយើងចាំមើលចាក់ស្ដាយជាមួយនឹង game នេះគណៈពេលវត្តមានរបស់ player នេះមួយអូឆៃ map ឃើញដល់តែ4ទៅនឹងព្យាយាមដកថយដូចគ្នាពីសមាជិកនេះរលីចាន់ដែលសារតែមានការគៀបពី Season គណៈពេលស៊ីស៊ូនក៏ព្យាយាមការគៀបទៅលើ EP Land ច្រើនមែនទេមកជាមួយនឹងគេនេះដើម្បីឲ្យបខំឲ្យ EP Land របស់គាត់អមលក្ខណៈថាមានភារកិច្ចក្នុងការចូល Team Fight បាទចាំក្នុងការរំខានទៅកាន់ Vicky ទីនេះចឹងឥឡូវយើងមើលជាមួយនឹង Game នេះវិញទទួលស្គាល់ថាជាមួយនឹងឌីរលីចាន់គាត់បើកឲ្យគេលេងតារាតាមម្ដងទៀតទទួលស្គាល់គាត់បានកែតែមេកទៅវាយវិញទេតែខាងលើក៏មានការប៉ះគ្នាបន្តិចបន្តួចផាសស៊ីរបស់ Void See through the make ដល់វិញគវាគវីកពួតឡើងឈាម Time Skill ទី1តែ Shadow ក៏មានជាមួយនឹង Damage Reduction ហត់ទៅ 30% ដូចគ្នាបាទគណៈពេទ្យ MP King គាត់មាន Skill ដើម្បីតែការឡើងឈាមអញ្ចឹង Shadow គេនេះពិបាកមែនទែនក្នុងការចងឈោវាយមួយស្មើជាមួយនឹង MP King អីបើកណ្ដាអុកយកដឹងដូចគ្នាជាមួយនឹងការតម្លាក់ទៅលើ Felix អស់ពាក់កណ្ដាតែប៉ុណ្ណោះពី IQ បាទបាទយើងគាត់គិតថា ultimate របស់គាត់នឹងមានមកវិញស្របពេលដែលវត្តមានតែខ្លះចាំបានអំពីនឹងគេជាមួយនឹង2ទៅ1ធួនឆ្កាធួនចាក់ធួនកាប់ជាមួយនឹង3 stack កំបិតប្រហារនេះមិនមានជាមួយនឹង3 stack ទេបាត់បងជាមួយនឹង shadow ទៅវិញក្រពេលដែលលិនខ្ញុំដល់តែជាមួយនឹងពីនឹងគេសាច់ជាមួយនឹងគ្នាជាមួយនឹងការធួនហត់ទៅចាក់ខោវាយអត់ទៅនឹងទេពីលិនដូចគ្នាទៅលើពីនឹងគេយ៉ាងមិនចេះតែខាងក្រោយគមីកាយកបានជាមួយនឹងមកគេគ្នាមកដល់តែខាងក្រោយជាមួយនឹងការត្រាមកជួយគ្នាពីពេលលីខោទៅតាមសិនគ្នាដល់ពេលខាងក្រោយបាត់បង wiki នឹងបងខាងក្រោយបាត់ទៅហើយបាទជាមួយនឹង diro legend ជាមួយនឹងការវិនិយោគទុនមិញមិនជោគជ័យទេក្នុងការផ្ដាច់ MPD King នៅ3យោជាមួយនឹង Active ក៏ដូចជាបង្អាក់ level របស់ MPD King ប៉ុន្តែស្របពេលគាត់យោមិនបានជោគជ័យបាត់បង់គ្នាគាត់ហើយខណៈពេលដែល Flow Bottom Lane ក៏បាត់បង់ជាមួយនឹង Vicky ក៏ដូចជា T1 Terra ទៀតនេះជាការខាត់បងមែនទែនសម្រាប់គាត់ខណៈពេល Season ដាច់ 2k កន្លះអញ្ចឹងបើសិនជាគាត់អាចទៅការយោបានជាមួយ Total Mini គឺគាត់អាចទៅការនាំមុខចំលើជាមួយ Diro រហូតដល់ 3k ដូចគ្នាបាទតែឆ្ងល់កន្លែង Lin ហ្នឹងកន្លែងលើមិញក៏មិនដាល់ទៅស្មៅដើម្បីបាត់គេណោះយ៉ាងនឹងនេះគ្នាជាមួយនឹងការដាក់ចេញមកត្រង់ហើយធួនស្គីលខុសដូចគ្នាបាទ
ចឹងពេលព្រៀងជាមួយនឹងការបោកវាយយកជាមួយនរទីទៀតលោតដល់បែចឹងក៏វាក៏វាក៏វត្តជាមួយនឹងការចូលទៅក្នុងយុទ្ធសាស្ត្រជាមួយនឹងការពុះតាមមួយប្រើប្រែប្រយលរយសព្រាក្តៅវេទមន្តក៏បានមកចេញនេះក៏បានមកដល់ដូចគ្នាប៉ុន្តែ Shadow បាត់បង់ទៅមុនគេជាមួយនឹងការបន្តយកបោកស៊ីមកដល់ដូចគ្នាជាមួយនរទីទី3បាត់ទៅលើ MP The King មកខណៈពេលដាច់ 3K Goal ហើយមកជាមួយនឹង Game នេះ See you soon ផាយគាត់មិនឲ្យមានចំណុចខ្វះខាតក៏ដូចជា File មកម្ដងទៀតទេបើសម្រាប់គាត់ខណៈពេលដូចនេះបើយើងគិតមើលទៅជាមួយនឹងពុះរបស់ Reroll អញ្ចឹងគឺគាត់អាចមានជាមួយនឹង Ikey ដើម្បីការ Defense ជាមួយនឹងវត្តមាន Landman ប៉ុន្តែការបាត់បង់ជាមួយនឹង Shadow រហូតដល់ 4K នេះគឺមិនជា Hero Frontline ទេបាទអាយ៉ាដំបានហើយ Teleboxy ក៏ដូចជា Lin តាមការចាប់ Slow លោកដល់បែចង់ជាមួយនឹងវត្តមានរបស់ Felix ជាបានទៅលើ Ikey ទីគាត់ជាមួយនឹងការពុះវិញនេះចាំមួយរត្រីប៉ុន្តែមាន Damage របស់នឹងការ Feel Feeling នៅតែខាងក្រៅ MP5 ជាមួយនឹង Pump Free ជាមួយនឹង MP យកជាមួយនឹង Pump TP ទីគ្នាផងដែរបាទជាមួយនឹង Game មួយនេះShadow Point IQ ក៏បានឈោបន្តអត្ថប្រយោជន៍របស់ Damage ចេញមក Felix ច្រើនពេកមកជាមួយនឹង Felix នៅក្នុងហ្គេមនេះគាត់វាយបានជាមួយ EP Land ជាមួយ Land របស់គាត់ហើយគណៈពេលក្នុង Team Fight គឺគាត់អាចទៅកាន់សំខាន់បានជាមួយនឹង IQ ទៀតគោលដៅរបស់គាត់ហ្គេមនេះគឺលេងសកាត់ទៅលើ Wiki ហើយថាហ្គេមរបស់ជាមួយ Solo Play ពីគ្នាណាគឺគាត់នឹងធ្វើការចូលមកចាំទៅលើ IQ យោតែម្ដងមកជាមួយនឹងហ្គេមនេះនៅក្នុងហ្គេមហ្នឹងត្រូវការឲ្យ Lin មួយ Shadow ជាអ្នកបើក Frontline តែឥឡូវ Shadow គាត់បាត់បង់រហូតដល់ទៅ4អញ្ចឹងគឺនៅក្នុងការបើក Frontline របស់គាត់គឺអត់តាំងទេបាទគឺផុយណាស់ទោះជាគាត់មានជាមួយនឹង Cadence ហ្នឹងក្នុងការមាន Skill ទី2ក្នុងចាំ Sale របស់គាត់ក៏ដោយតែបើសិនជាគេ All In ចូលទៅ Skill ទី2ហ្នឹងគឺប្រកាសជា Wiki ឬមួយក៏អីជាអ្នកចុចហីបាទសំខាន់ហ្គេមនេះយើងកន្លែងទៅមើលជាមួយនឹង Soul ដើម្បីរបស់គាត់ឲ្យទាត់មិញផ្លើមីលានមិញជាមួយនឹង Stake របស់គាត់ដែលមិនបានធ្វើការរកបាន Offset Clause របស់គាត់តែដើម្បីចាញ់ច្រើនបាទអញ្ចឹងហ្គេមនេះអ្នកដែលគាត់បើក Mode ដូចជា Shadow ឬមួយក៏ Lin យ៉ាងណាក៏ដោយពីបានការរងជាមួយនឹង Mage ថាគាត់ដែលចេញមកពី Soul ខ្លាំងមែនទែនមកសម្រាប់ជាមួយនឹង Soul នៅកាលការ Perform Bruno របស់គាត់មានកន្លែងសារក្នុងការទិញដើម្បីការជួយមែនមានជាមួយនឹង IQ នៅពេលដែលគេដេញបាញ់គ្នាគាត់ IQ អាចការបើក Activate Cover មែនប៉ុន្តែ Story of League គឺគាត់លោតមកដល់មុខតែឥឡូវបើយើងមើលមកបញ្ហា Item នៅក្នុង Game មិនសិនថា Goal ខុសគ្នាតែ100ណាសម្រាប់ Wiki បាទ Game មួយនេះចាញ់ 5K Goal ក៏ប៉ុន្តែ Wiki អត់មានអាយ៉ាស្ដាប់ផ្លុំជាមួយនឹង Cherry Tree អត់មាន Map Tree ទេមានការដាប់ចូលជាប់ដល់ទៅ3ជាមួយនឹងការកប់យកពី Wiki នេះគ្នាទៅការត្រាក់ទៅមកវិញគ្នា Wiki មិនបានទៅដល់ Flex ដល់ទៅឯកណាមទៅមុនទីមេមក្លប់ប្រង PIK នោះទេបាត់បង់លីនបើដែរជាមួយនឹង Team Fight លោកមានពីក្រុម Tiron Legion បាត់បង់លីនវត្តមានលោធ្វើការ Wipe ភ្លាមភ្លាមពី CU Zone CU Zone អាចធ្វើការបំបាត់ជាមួយនឹងលទ្ធផល0ទៅលើក្រុម Tiron Legion នៅ Grand Final នេះទេយកមិនដឹងច្បាស់ខណៈពេលវត្តមានលោគឺ CU Zone Easy ក្នុងការយកបានហើយបាទជាមួយនឹងការដាច់រហូតដល់ 6k goal នេះគឺ Dirol ចេះមានបានការ defend មែនទែនស្របពេលដែល Damage ដែលចេញមកពី IQ នៅក្នុងការ defend lane ក៏មិនស្ទាន់មានច្រើនដូចគ្នាដែរសម្រាប់ IQ ជាមួយនឹង game នេះខណៈពេលដែលយើងមើលជាមួយនឹង Wiki target របស់គាត់មានតែមួយក្នុងការ lock តែប៉ុណ្ណោះបើស្អីគាត់ចង់ធ្វើការ clear ជាមួយ lane គឺគាត់ពិបាកក្នុងការ clear មែនទែនដោយសារតែ maxman របស់គាត់មួយ target តែប៉ុណ្ណោះសម្រាប់គាត់តែមួយមិនថា game ទី4ឬមួយក៏ game ទី5នេះទេសម្រាប់ CU Zone ពេលដែលគាត់លេងជាមួយនឹង Trash មួយនេះគឺគាត់ព្យាយាមលេង safe ខ្លាំងមែនទែនគាត់ focus ទី1គឺទៅលើ turret yesបាទតែសំខាន់ឥឡូវចាំងឥឡូវទល់ចាំងឥឡូវក៏ដាច់លុយច្រើននេះគ្នាដែលស្ដាប់តែ MP មិនហ្នឹងគឺបានជាមួយនឹង KDA រហូតដល់203ហើយក៏គមានលុយច្រើនដូចគ្នាផងដែរជាមួយនឹង level 14ទៅនឹង12ភាពលៀមដាច់ជាមួយនឹង level មានការវាយយកជាមួយនឹង pom នេះគ្នាក៏ដូចជាមានការវាយយកជាមួយនឹង clear ជាមួយនឹង mid lane តែម្ដងអត់មានសញ្ញានៃការតដៃនោះទេពី D Religion ក៏ដូចជាការ clear ជាមួយនឹង lane នេះគ្នាផងដែរបាទអឺជាមួយវត្តមាន bolot ក៏បានមកដល់ surprise ជាមួយនឹងការវាយទៀតដាក់ជាមួយនឹងត្រៃឆ្នាំយកជាមួយនឹង plot មួយសិនដូចគ្នាសមាជិករបស់ក្រុម D Religion មិនមានអ្វីនៅក្នុងការតដៃនេះក្នុង team fight មួយនេះទេ go super minion នៅតែបន្តបុកមកដូចគ្នា IQ យ៉ាងមិនចេះជាមួយនឹងការវិកកុំមានដើម្បីនេះគ្នាជាមួយនឹងការតទៅទួនដើម្បីតាំងដើមដល់ពីវត្តមានរបស់ box C យ៉ាងមិនជាមួយនឹងការត្រៀមសម្រាប់ក្រុមវត្តមានការ all in អាចមិនចូលមកនៅពីឆានដល់ឆានរបស់នេះមិនកណ្ដាសាឆាជាដើមដែរវិកជាមួយនឹង MP
ីក្រោមទៅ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 ជាមួយនឹងអាយគីដូចគ្នាមីនៀនខែក្រោមច្រើនមែនតែនសូលជាមួយនឹងការហ្វ្រីវាយទៅលើបេវាយទៀតមិនដល់បានដូចគ្នាជាមួយនឹងការវាយប៉ុមបានតែមួយជើងតែប៉ុណ្ណោះបាទជាមួយនឹងការបើកស្តាធីមហ្វាយមិញគឺល្អមែនតែនមកពីចំណាក់លីនដូចគ្នាប៉ុណ្ណាឯងគឺគាត់ដឹងបើសិនជាគាត់មិញចង់ធ្វើការ cover ជាមួយនឹង TC Design របស់មីនៀនគឺគាត់ធ្វើការចូលដើម្បីតែកម្មការជាមួយធីមហ្វាយឲ្យបានតែម្ដងបាទអញ្ចឹងឯណាមិញនេះមកភ្លេចជាមួយនឹងកម្រងស្មាល់អដែលតាដែលចំណាយត្រឹមតែ1ដុល្លារ50សេនតែប៉ុណ្ណោះនេះទទួលបានជាមួយនឹងអ៊ីនធឺណិតដែលប្រើប្រាស់រហូតដល់15ជីកាបៃរបៀបភ្ជាប់ផ្កាយ1710ផ្កាយ150ផ្កាយជ្រុងលេខ1ជ្រុងជុំជុំជុកអ្នកនេះអាចធ្វើការភ្ជាប់ជាមួយនឹងកម្រងស្មាល់អ data នេះបានហើយបាទអញ្ចឹងជាក់ស្ដែងនៅក្នុងធីមហ្វាយនៅក្នុងហ្គេមនេះក្រាប់ពី D Legend គាត់អាចធ្វើការបំបីជាមួយនឹងពូមន់បានហើយវាជាឱកាសមួយសម្រាប់គាត់ក្នុងការចង់ខាំបែកមកវិញនេះគេមិនដែរប៉ុន្តែសមាជិករបស់ Season តាំងពីឡើងវគ្គ Playoff នេះគឺគាត់រក្សាជំនឿសមាដីទៅស្គប់កាត់មែនទែនមិនពុះ control មិន through game សហការជាធីមបានល្អបាទសម្រាប់គាត់អញ្ចឹងមិនងាយស្រួលទេក្នុងការខាំបែកលើ Season ប៉ុន្តែឱកាសគេនៅតែមានបាទក្តីសង្ឃឹម 1% ក៏អាចនឹងទទួលបានចិត្តជំនះដែរបើសិនជាយើងមានការសហការគ្នាបានល្អដូចគ្នាបាទ wow 8តោនឹង1ឃីលអាយ៉ាតែមានការលោតណាធួនចាក់ជាប់ទៅលើហ្វេលីកឡាឈៀមដេញវាយពីបោកស៊ីអូរត់ប្រយជាមួយនឹងលីននេះគ្នាឡອດនៅម្ដងក្នុង22វិនាទីទៀតបោះដាច់ហ្គោលដាច់អ្វីអ្វីគ្រប់យ៉ាងទាំងអស់តែម្ដងជាមួយនឹងហ្គេនេះ MPDK មួយត្រីឆ្នាំរបស់គាត់អាច counter ជាមួយនឹងវត្តមានហៅ front line របស់ D Roger ជាពិសេស jungler និង jungler face off គ្នាតែម្ដងនៅពេលដែល objective ការធ្វើការកាត់មកអញ្ចឹងតែ ultimate របស់គាត់អាចងាយស្រួលក្នុងការឲ្យគាត់ secure យកជាមួយ ultimate បានយ៉ាង easy តែម្ដងហើយមួយវិញទៀត ultimate របស់គាត់ក៏អាចធ្វើការបើកមុខដើម្បីឲ្យ clear space ឲ្យ boxy ធ្វើការ load ultimate ទៅមកតង់ទៀតដូចគ្នាបាទមុននឹងយើងបើកតារាដដែលឲ្យគេលេងជិះគាត់ជិះថាអាច counter បានចេញជាមួយថាគាត់នឹង counter បានដែរទេ load មួយនេះនឹងតែជិះតាមការដំបូងយកទៅលើ lane ទាត់មួយជើងដាក់ជាមួយនឹង load យកជាមួយនឹង lane បានដូចគ្នាបើដែរក៏ដល់ទៅមកបាត់ចេញទីមេមិនគ្រប់គ្រាន់មានតែ slow Ricky ចាំ record ទៅទៀតដូចគ្នាបើដែរក៏ពេលវិកាបាយពីកាពីពីគេយកទៅលើពីនឹងគេ solo គេជាមួយនឹង conflict ទៅពីគេគ្មានទីមេក្រុមក្រុមនេះទេ All in Midland PC you soon យកវិញ double kill ទៅកាន់ solo គេមកនៅឱកាស triple kill នៅកាលណាតែជាមួយនឹង lord ក៏បានមកដល់ minion ក៏បានមកដល់ដូចគ្នាបើដែរជាមួយនឹង lord ជាមួយនឹងការបុកចូល core minion តែមកយក hero សិនដើម្បីតង់ជប់ពី hero ត្រីឆ្នាំមកដល់ដំណោះវាយទៀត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 ចេញជំនះគេទី5ក៏បានដល់ see you soon វ៉ាមួយជំនាញទៀតឈ្មោះតែកែឆេមពៀនបាទយើងក៏បានថាតទៅដល់ក្រុម see you soon ហើយទទួលបានជ័យជំនះនៅក្នុងហ្គេមទី5ហ្នឹងដែរអ្ហ៎